chẳng nghĩ mà chập rầm nên thực đây này khát cổng bông spư vinh mà đón cứ miên là một nụ mà đẹp bàn bật bóng chụp nâng pram nẹp xin tiệu rộng rộng bộ thông nâng sral đời xa tại cạnh này cổ thân nạc cổ lạp rụt dân thay lẹ bì phơi chít lệnh bôn chì tràn trở lập chẳng nghĩ cứ chìa cạnh này cổ thân nạc trả cho muối đài thuở áo em nụ mà đẹp bật bóng chụp vật phliêm phliêm nâng nâng cạnh lại cạnh hát hãy bì nẹp xây tiệu rộng rộng bộ thông thông đời xa tại phụ kê cứ bao rụt dân giáng lướn và cả prong prajat bật đà là cổ lạp thay lẹ phơi chít chì tràn trở lập អបតហេតគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះបានកើតឡើងនៅវេលាម៉ោង15:12និង15នាទីល្ងាចថ្ងៃទី1ខែកញ្ញាស្ថិតនៅផ្លូវជាតិលេខ4ចន្លោះគីឡូម៉ែត្រលេខ76.2ក្នុងភូមិក្រាំងភ្នៅឃុំអូស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺរថយន្តរងគ្រោះថ្នាក់ចរាចរណ៍នេះគឺម៉ាក Vigo ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 2D 20ក្នុងសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញមន្ត្រីនគរបាលស្រុកភ្នំស្រួចបានប្រាប់បណ្ដឹងថាក្រៅពីអ្នកបើកបររថយន្តគឺមានអ្នករួមដំណើរចំនួន5នាក់ផ្សេងទៀតបានរងរបួសក្នុងនោះទី1មានឈ្មោះថាស្រីម៉ុំអាយុ27ឆ្នាំមិនទាន់ស្គាល់អាសយដ្ឋានរបួសធ្ងន់ទី2ឈ្មោះស្រីលក្ខអាយុ23ឆ្នាំរបួសធ្ងន់មិនស្គាល់ទីលំនៅអ្នករងរបួសទី3គឺមានឈ្មោះថាអេងហុយថងភេទប្រុសអាយុ36ឆ្នាំរស់នៅភូមិដ
ូមួយគ្រឿងនោះបើកបរយ៉ាងលឿនមកពីទិសខាងលិចឆ្ពោះទៅកើតបានវ៉ាជាមួយនឹងរថយន្តជាច្រើនលឺមកដល់ចំណុចគ្រោះថ្នាក់ក៏រេចង្គោធ្លាក់ផ្លូវជាតិបណ្ដាលឲ្យក្រឡាប់ជាច្រើនត្រឡប់ធ្លាក់ចូលស្នាមផ្លោះគួរឲ្យរន្ធត់ប្រភពដដែលក៏បានបញ្ជាក់ផងដែរថាបន្ទាប់ពីជួបគ្រោះថ្នាក់ចរាចរណ៍គឺនគរបាលចរាចរណ៍ក៏បានចុះទៅដល់ចាគឺចំណុចកាត់ហេតុប្រទេសឃើញជនរងគ្រោះចត្រប់ទាំងអស់នោះគឺមានចំនួន6នាក់ហើយនៅក្នុងនោះគឺមានអ្នកស្លាប់ម្នាក់ដែលមានឈ្មោះថាចាប់វិចិត្រភេទប្រុសអាយុ26ឆ្នាំជាអ្នកបើកបររថយន្តនោះហើយមនុស្សប្រុសស្រីចំនួន5នាក់ទៀតគឺបានរងរបួសធ្ងន់នឹងស្រាលត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យចាហើយបើតាមការសន្និដ្ឋានរបស់សមត្ថកិច្ចគឺបានបញ្ជាក់ពីមូលហេតុគ្រោះថ្នាក់ចរាចរណ៍កន្លងនេះគឺបណ្ដាលមកពីការបើកបរដោយល្បឿនលឿនហួសកំណត់នៅពេលដែលជួបឧបសគ្គជន់ហ្វ្រាំងមិនជាប់ក៏រេចង្គោធ្លាក់ចូលផ្លូវស្នាមព្រោះស្នាមផ្លោះចាជាច្រើនត្រឡប់ហើយលោកស៊ូអ៊ុនដែលជាអធិការរងទទួលបន្ទុកផ្នែកចរាចរណ៍ស្រុកភ្នំស្រួចក៏បានបញ្ជាក់ថាបាទបាទពីលិចទៅកើតទៅនឹងល្បឿនលឿនរេចង្គោធ្លាក់ស្នាមផ្លោះមានបានជឿមួយផ្នែកនៅបាទបាទបានជឿពីជាងឡានខាងកង់បោកតបបានជឿជាហើយបច្ចុប្បន្នសាកសពជនរងគ្រោះត្រូវបានប្រគល់ជូនដល់ក្រុមគ្រួសារយកទៅរៀបចំធ្វើបុណ្យតាមប្រពៃណីចំពោះរថយន្តសមត្ថកិច្ចក៏បានស្ទុយទៅរក្សាទុកនៅអធិការដ្ឋាននគរបាលស្រុកភ្នំស្រួចរងចាំម្ចាស់ទៅទទួលយកហើយពិព្រោះថាករណីនេះបង្កឡើងតែម្នាក់ឯងគ្មានភាគីផ្សេងរួមចំណែកនៅក្នុងការទទួលខុសត្រូវឡើយ